ឹងអូសោស្ទឹងអូសោស្ពានអូសោស្ពានឆ្លងទឹកជ្រោះទឹកជ្រោះឆាយប្រយឆ្លងមកនេះទៅយើងនឹងទៅដល់កោះកុងប៉ុន្តែយើងធ្វើដំណើរឆ្ងាយតិចដោយសារយើងជីឆ្វែលគឺឆ្វែលជុំវិញហ្មងឆ្វែលចុះឆ្វែលឡើងហ្មងហើយនេះកន្លែងវារាគិសនីអតៃក្រុមហ៊ុនចិនធ្វើខែនេះមានទឹកទេអត់មានទឹកទេខែនេះ